ាញ់អង្គុយជុំគ្នាបាញ់មេអាប៉ោងតាប៉ោងតាពេជ្រញ៉ាំកំប៉ុងតែចាំងតាមៅជើងបាញ់ចាំងអង្គុយចောင်းហោងគូជៀបចាក់ខ្វាក់យកដៃបងវិលគូធឿនអូនក្បាលអត់ក្របអាប៉ោងខំចាក់រុន4រុន5រុន3អាខ្លះដេកដីខំប្រឹងទៀងស្ដាប់ម៉ែអាទូចប្រាប់តាហេងហើយកូនប៉ះរុន4ដូចម៉ែបានប្រាប់សួយហើយណាកូនមិនប៉ះរុន4បែរជាចំរុន1ហើយបងដឹងចាំរដូវចូលឆ្នាំគ្រប់គ្នាចំណាំគេទៅលេងឯវត្តខ្លះចោលឈូងយ៉ាងកូនចៃផ្សែងខ្លះចាក់កូនខ្លែងញ៉ាំប្រឡែងកូនមន់កំឡោះតែក្រមុំមកសបាយគ្រប់គ្នាពុទ្ធីផឹកស្រាស្រវឹងទៅរួមពុទ្ធៀងដើរលក់នំកោសុកសុកយ៉ាងពុទ្ធីដើរបុកតិចអស់ចានំតែខឹងណាស់ចាញ់លបែងហើយវៃក៏អត់អីឆៃអស់គុំគួយយំគូឌីសួរថាយ៉ាងម៉េចហើយសំឡាញ់មុខនឹងច្បាស់ចាញ់លបែងពីព្រឹកមិញមកអើយមកសំឡាញ់ថ្ងៃបុណ្យចូលឆ្នាំបបាយឯងទឹកត្រីបាញ់មេអាប៉ោងតាប៉ោងតាពេជ្រញ៉ាកំប៉ុងតែចាំងញ៉ាំមើលជើងបាំងគាត់អង្គុយចောင်းហោងគូជៀបចាក់ខ្វាក់យកដៃបង្វិលគូធឿនអោនក្បាលអត់ក្របអាប៉ោងខំចាក់រុន4រុន5រុន3អាខ្លះដេកដីខំប្រឹងទៀងស្ដាប់ម៉ែអាទូចប្រាប់ថាហេងហើយកូនប៉ះរុន4ដូចម៉ែបានប្រាប់សួយហើយណាកូនមិនប៉ះរុន4បែរជាចំរុន1កដឹងចិត្តរដូវចូលឆ្នាំគ្រប់គ្នាចំណាំគេទៅលេងឯវត្តខ្លះចោលឈូងចោលគុញបែកផ្សែងខ្លះចាក់កូនខ្លែងញ៉ាំប្រឡែងកូនមន់កំឡុងណាក្រមុំមកសំបាយរកគ្នាគូធៀងផឹកស្រាស្រវឹងទៅរួមគូធៀងដើរលក់នំកោសុងសុងគូធៀងដើរពុកតិចអស់ចានហើយយើងទៅហើយខឹងណាស់ចាញ់លបែងហើយវៃក៏អត់អីឆៃអុកគុំគុយគូឌីសួរថាយ៉ាងម៉េចហើយសំឡាញ់មុខនឹងច្បាស់ចាញ់លបែងពីព្រឹកមិញមកអីមកសំឡាញ់ថ្ងៃបុណ្យចូលឆ្នាំមកបាយលីទឹកត្រីនឹងទៅតាហៃឯងប្រាប់ឲ្យតែមិនជឿទៀតឥឡូវមានអីបាយលីទឹកត្រីទៅ